សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបានថ្ងៃនេះមានវីដេអូខ្លីមួយធ្វើអំពីរបៀបបត់ដុយយករូបព្រះបាទហើយសម្រាប់ពុកម៉ែបងប្អូនថ្មីថ្មីដែលមិនទាន់ជួយបាន Subscribe សូមជួយ Subscribe ណាមួយទៅបាទចុច Subscribe មួយចុចសញ្ញាមេដៃមួយឬកណ្ដឹងមួយអូខេបាទឥឡូវមកទស្សនាការរបៀបបត់ដុយទាំងអស់គ្នាជាមួយនឹងខ្ញុំបាទយើងជំនាញទី1គឺយើងមានក្រដាស100បាទយើងបត់ជា2ទៅព្រោះហើយយើងបត់របៀបនេះបាទបត់អញ្ចឹងជាជ្រុងជ្រុងអញ្ចឹងណាបាទនេះបត់របៀបជ្រុងហើយវីដេអូមួយទៀតខ្ញុំនឹងចេញរបៀបបត់រូបទៅវិញហើយអាចដាក់តាំងលើតុកបានបាទដាក់តាំងលើតុកបានអញ្ចឹងឥឡូវនេះចេញវីដេអូធ្វើបត់រូបព្រះជារៀងជ្រុងបាទជាងាយងាយស្រួលស្រួលសម្រាប់បងប្អូនទុកបាទរាល់បាទពេលលោកស្តាសូបមុនហើយចឹងទៅយើងដាក់លាយជាមួយនឹងស្ករក្រជាមួយទៅដាក់ហើយគាត់បាទយកឡើងលើវិស័យលើអីចឹងណាបាទហើយវីដេអូនេះដែរគឺមានរយៈពេលតែ2នាទីតិចតួចទេបាទហើយសម្រាប់បងប្អូនបានទស្សនាហើយ complex ជួយ subscribe ហើយនិងចុច like ដើម្បីបានទទួលវីដេអូថ្មីថ្មីជាផ្សេងផ្សេងទៀតបាទបាទចំណាប់ channel របស់ខ្ញុំដែរគឺធ្វើទូទៅមិនថាអ្វីអ្វីទីគឺធ្វើទាំងអស់តាំងពីធ្វើមហោបលៈត្រីស្អីស្អីគឺឲ្យតាមចេះនឹងធ្វើជួបបងប្អូនដើម្បីជាការជាអ្នកដឹងចែករំលែកដល់បងប្អូនងាយងាយស្រួលស្រួលបាទបាទហើយសូមអរគុណសម្រាប់បងប្អូនបានជួយ subscribe ហើយបានជួយទស្សនាវីដេអូរបស់ខ្ញុំបាទលោកពីដើមរហូតដល់ចប់បាទហើយសូមជូនពរពុកម៉ែបងប្អូនមានសុខភាពល្អរកស៊ីមានបានត្រជាក់ត្រជុំកូនចៅមានការងារធ្វើបានប្រាក់ខែច្រើនច្រើនសម្រាប់ពុកម៉ែបងប្អូនជ័យតាសូមជូនមានសុខភាពល្អអាយុ100